នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនាយក្រូចធ្វើរឿងគួរឲ្យភ្ញាក់ផ្អើលមួយដល់អ្នកតស៊ូឈមមើលលោកទាំងមេឃភ្លៀងចាថាតើលោកបានធ្វើអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នានាយក្រូចជាតារាកំប្លែងដល់ល្បីប្រចាំប្រទេសកម្ពុជាកាន់តែមានឈ្មោះបោះសម្លេងល្បីល្បាញជាលោកដាំត្រូវចិត្តមហាជនគ្រប់ស្រទាប់តែម្ដងមិនត្រឹមតែប៉ុណ្ណោះមួយរយៈចុងក្រោយនេះនាយក្រូចក៏ត្រូវបានแฟนចាំតាមដានពីជីវភាពក្រៅឆាកផ្ទាល់ខ្លួនមិនចេះដាញ់នៅពេលដែលលោកមាន Channel YouTube ផ្ទាល់ខ្លួននិងបង្ហោះវីដេអូប្លែកៗបង្ហាញពីជីវិតឯកជនទៀតផងក្នុងនោះដែរកាលពីពេលថ្មីៗនេះនាយក្រូចបានបង្កការភ្ញាក់ផ្អើលសារជាថ្មីបន្ទាប់ពីរូបលោកបានបង្ហោះវីដេអូមួយដែលបង្ហាញពីសកម្មភាពឧបត្ថម្ភប្រាក់លើកទឹកចិត្តដល់អ្នកគាំទ្រតស៊ូមើលនាយក្រូចទាំងភ្លៀងគឺម្នាក់ចំនួន 5,000 រៀលដោយអ្នកគាំទ្រមានចំនួនរាប់រយនាក់ក្រោយពីឃើញបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនមានការសរសើរដែលនេះគឺជាលើកទី1ហើយដែលបានឃើញតារាជួយឧបត្ថម្ភអ្នកគាំទ្រស្ដែងនៅក្នុងកម្មវិធីមានអ្នកគាំទ្ររាប់រយនាក់បែបនេះចាមិនធម្មតានោះទេនេះក្រូចដោយអាណិតដល់អ្នកតស៊ូមើលលោកទាំងភ្លៀងនេះក្រូចក៏បានឧបត្ថម្ភដល់បងប្អូនដែលទស្សនាម្នាក់ចំនួន 5,000 រៀលដែលបងប្អូនយើងទៅទស្សនាគឺមានចំនួនរាប់រយអ្នកឯណោះដូច្នេះនាយក្រូចក៏ត្រូវចំណាយមិនតិចនោះដែរតែនេះដោយសារតែទឹកចិត្តល្អនិងជាការអរគុណចំពោះបងប្អូនដែលទស្សនាចាំគ្រប់ត្រួតលោកមិនថាមេឃភ្លៀងបែបណាក្តីចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា